កូរវាឡើងជើងក្រងសិនណានេះកូរប៉ុណ្ណឹងពេលបានប៉ុណ្ណឹងហើយខ្ញុំដាក់ជាមួយទឹកត្រីហើយខ្ញុំដាក់ទឹកត្រីយើងចាក់ស្ដែងបើសិនជាយើងមានទឹកត្រីរៀងប្រៃយើងមិនបាច់ដាក់រ៉ូឌីក៏បានតែចំណែកទឹកត្រីនេះវាអត់សូវប្រៃអញ្ចឹងខ្ញុំដាក់ថែមជាមួយរ៉ូឌីណាហើយយើងកូរឲ្យមកកូរឲ្យវាពុះម្ដងទៀតមកដល់ពេលពុះប៉ុណ្ណឹងហើយខ្ញុំដាក់ជាមួយនឹងប៊ីចេងបន្តិចហើយយើងកូរម្ដងទៀតមកកូរឲ្យប៊ីចេងវារលាយសិនណានេះដល់ពេលបានប៉ុណ្ណឹងហើយខ្ញុំដាក់រ៉ូឌីហើយខ្ញុំកូរម្ដងទៀតកូរឲ្យវារលាយមកឬក៏យើងភ្លក់ទៅតាមចំណង់ចំណូលចិត្តយើងណាចង់ថែមថយបន្ថែមទៀតក៏ថែមទៅដល់ពេលបានប៉ុណ្ណឹងហើយខ្ញុំដាក់ជាមួយនឹងក្រពឹសក្រៀមចូលហើយយើងកូរ